បាទបងប្អូនទាំងអស់គ្នាសួស្ដីសម្រាប់អ្នកដែលទស្សនាវីដេអូនេះទាំងអស់គ្នាបាទខ្ញុំចង់ថតបង្ហាញជូនបងប្អូននៅទេសភាពកន្លែងតំបន់ដែលខ្ញុំធ្វើការនេះស្អាតខ្លាំងមែនទែនបងប្អូនអើយអាកាសធាតុអញ្ចឹងលាយឡំជាមួយនឹងសំឡេងសត្វយំខ្យល់បក់តិចតិចភ្នំអញ្ចឹងដើមឈើអញ្ចឹងនិយាយវិថាបងប្អូនអើយមើលទៅស្រស់ស្រាយមែនទែនហើយតិចភ្នែកនិយាយទៅវាធ្វើឲ្យមានអារម្មណ៍ល្អមែនទែនបងហើយបានកត់ទាំងធ្វើវីដេអូបង្ហាញជូនបងប្អូនទស្សនាកំសាន្តលេងមួយបងប្អូនប្រទេសកូរ៉េនេះពេលដែលយើងចេះហៅថាការរស់នៅយើងសម្របបានសុបាយចិត្តមែនទែនហើយធ្វើឲ្យយើងស្រស់ស្រាយមែនទែនដូចឃើញខ្ញុំនេះខ្ញុំបានមកម៉ាត់ទិញភេសជ្ជៈមកកំប៉ុងផឹកហើយក៏ដើរមកតាមផ្លូវហ្នឹងឃើញទេសភាពនឹងអាកាសធាតុអញ្ចឹងយល់ថាល្អមែនទែនសប្បាយចិត្តមែនទែនរំភើបហើយណាមួយមានអារម្មណ៍មួយថាមិននឹកស្មានថាខ្ញុំអាចមកដល់ទឹកដីនៃប្រទេសកូរ៉េនេះបានធ្វើការបានរស់នៅបានស្គាល់ពីប្រទេសគេអញ្ចឹងណាបាទហើយអធិស្ឋានបងប្អូនសក់យ៉ាងញ៉ៃញ៉ៃបន្តិចហ្នឹងហើយខ្ញុំដើរទៅមកតាមផ្លូវហ្នឹងឃើញទេសភាពស្អាតហ្នឹងក៏ថតបង្ហាញជូនបងប្អូនហើយស្របពេលគ្នានឹងផងដែរខ្ញុំក៏បានឃើញនៅរុក្ខជាតិមួយប្រភេទបាទដែលគឺថាឃើញជនជាតិកូរ៉េគាត់ដកយកទៅហាលស្ងួតកាន់តែម៉ត់ទុកឆុងទឹកហូបណាដែលឃើញគ្មានខ្មែរយើងដែលគាត់ថាអាចធ្វើជាឱសថបានអញ្ចឹងចាំមើលបងប្អូនតិចទៀតអានេះខ្ញុំបង្ហាញភ្នំនៅកន្លែងតំបន់ខ្ញុំធ្វើការហ្នឹងឃើញទេសភាពស្អាតហើយឃើញអាដើមឈើដែលដុះនៅតាមជើងដំបងអញ្ចឹងហ្នឹងអាប្រភេទអញ្ចឹងណាតែយើងអត់ស្គាល់ទេបើថាជនជាតិគេគេដឹងថាដើមអស់ហ្នឹងជួនកាលមានប្រភេទខ្លះហូបបានមានអាប្រភេទខ្លះអាចយកធ្វើជាថ្នាំបានបាទគ្រាន់តែថាយើងអត់ស្គាល់ហើយឡើយនេះខ្ញុំចង់បង្ហាញជូនបងប្អូនថានេះអាដើមមួយប្រភេទនេះដែលខ្ញុំឃើញគេផុសខ្មែរយើងក៏ផុសហើយក៏នេះក៏ថាធ្វើជាឱសថព្យាបាលជំងឺក្រពះជំងឺផ្សេងផ្សេងបានជាច្រើនមុខណាខ្ញុំដើរតាមផ្លូវហ្នឹងក៏ឃើញហើយឃើញនេះបងប្អូននេះដើមវាអញ្ចឹងតម្រងអញ្ចឹងមានផ្កាពណ៌លឿងអញ្ចឹងកឆាញកឆាញដូចជាលៀសផ្កាឈូករត់ហ្នឹងក៏តូចតូចហើយស្អាតឈ្ងុយដើមវាខ្លាំងឈ្ងុយតែអ្វីដែលសំខាន់នោះគឺថាអញ្ចឹងបងប្អូនឃើញមានគេថាដើមហ្នឹងគឺជាឱសថព្យាបាលជំងឺបានព្យាបាលខ្ញុំចាំច្បាស់ហើយគ្រាន់តែដឹងព្យាបាលជំងឺក្រពះមួយមុខដែលខ្ញុំចាំបានដោយសារតែខ្ញុំផ្ដោតសំខាន់ខ្ញុំឈឺក្រពះឃើញគេថាវិធីសាស្ត្រក្នុងការយកវាមកប្រើប្រាស់នោះគឺគេដកវាទាំងឫសដូចខ្ញុំដកអញ្ចឹងដកទាំងឫសហើយគេលាងទឹកឲ្យស្អាតបន្ទាប់មកទៀតគឺគេយកវាទៅហាលឲ្យស្ងួតហើយកិនវាឲ្យម៉ត់បាទកិនវាឲ្យម៉ត់ហើយយកទៅឆុងទឹកក្តៅយើងហូបដូចតែអញ្ចឹងគេថាព្យាបាលជំងឺក្រពះព្យាបាលជំងឺជាច្រើនទៀតដែលខ្ញុំអត់សូវចាំទេតែខ្ញុំចាំបានអ្វីសំខាន់នោះគឺជំងឺក្រពះត្រង់ថាខ្ញុំក៏ឈឺក្រពះដែរខ្ញុំឃើញទៅក៏ចៃដន្យអីចំណាំបានឡើយនឹងតិចដើមវាស្អាតបងប្អូនមើលតំណងណាតំណងមែនទែនគេអាចយកទៅហូបបានពិតមែនណាតំណងទៅហូបបានមានរុក្ខជាតិខ្លះដែលយើងមិនដែលស្គាល់ទេតែជនជាតិកូរ៉េគេនៅនឹងគេដឹងថាវាអាចបរិភោគបានមានអាខ្លះទៀតគេយកទៅធ្វើសម្លអាប្រភេទស៊ុបដែលយើងអ្នកនៅកូរ៉េដឹងហើយហូបបាយជាមួយនឹងទឹកស៊ុបគេដួសឲ្យមួយចានគេយកអាចធ្វើស៊ុបនឹងបានទៀត
គ្រាន់តែថាយើងជាជនបរទេសយើងមិនសូវស្គាល់ខ្ញុំហិតមើលដើមវាមានអីក្លិនតំណងឈ្ងុយដូចជាសុទ្ធមែនតាខ្ញុំចាប់អារម្មណ៍ត្រង់ថាឃើញនៅតំបន់ខ្ញុំនេះវាមានច្រើនគ្រាន់តែថាខ្ញុំមិនដែលដឹងថាគេប្រើបានណាហូបបានអីបានអញ្ចឹងណាចៃដនមានមួយរយៈមុននោះឃើញវីដេអូខ្មែរយើងម្នាក់គាត់យកវាទៅលាងទឹកឲ្យហាលក៏ថាអាចធ្វើជាឱសថព្យាបាលជាអីចឹងណាបាទក៏ចាប់អារម្មណ៍ឃើញដើរទៅថាអូដើមហ្នឹងក៏នៅតំបន់ខ្ញុំមានដែរហើយគាត់ថាស្គាល់ឈ្មោះបងប្អូនបាទសិនជាបងប្អូនណាដែលស្គាល់ឈ្មោះដើមហ្នឹងគឺជួយខមមិននៅក្នុងវីដេអូហ្នឹងប្រាប់អ្នកមួយផងខ្ញុំគាត់ថាឃើញគេដកយកទៅលាងទឹកឲ្យហាលកាន់ស្ងួតគេថាឆុងតែហូបណាព្យាបាលបានចឹងណាគេចាប់អារម្មណ៍តែមិនទាន់ហ៊ានសាកល្បងទេបាទនៅមានប្រភេទដើមមួយប្រភេទទៀតដែលគេថាយកទៅស្លោជំនួសស្លឹកត្រួយ7បានណាវាជូជូដូចត្រួយ7ណានៅប្រភេទនឹងទៀតបើសិនជាថ្ងៃណាមួយខ្ញុំដើរទៅឃើញខ្ញុំនឹងថតបង្ហាញជូនបងប្អូនទៀតទេសភាពជាមួយនឹងរុក្ខជាតិដែលលាស់មកខៀវខ្ចីយ៉ាងនេះស្អាតណាស់បងប្អូនអើយឃើញហើយគួរឲ្យគប់ចិត្តមែនទែនខ្ញុំមានអារម្មណ៍មួយថាមានក្តីសុខមែនទែនពេលដែលខ្ញុំបានមកដល់ប្រទេសនេះមិនមែនតែសើប្រទេសគេបង្អាក់ប្រទេសខ្លួនឯងវាល្អមកបែបម្នាក់ហ្នឹងហើយបងប្អូនអធិស្ឋានណានេះនៅរោងចក្រខ្ញុំតែម្ដងនេះគឺមានទៀតនៅនឹងដបងរោងចក្រវាដុះទៀតខ្ញុំថតបាទហ្នឹងហើយបងប្អូនវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេសម្រាប់បងប្អូនដែលគាត់ដឹងជួយខមមិនប្រាប់ផងតើដើមឈ្មោះអីគេប្រើបានមែនអត់អីចឹងណាហ្នឹងហើយខ្ញុំមិនសូវច្បាស់អត់ហ៊ានយកមកប្រើគាត់ថាថតបង្ហាញសិនបងប្អូនអើយវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេបាយបាយអ្នកនៅក្នុង YouTube ជួយខមមិនជួយ Subscribe ម្នាក់មួយផងបាយបាយ